ឲ្យចែផ្ញើកម្មម៉ាឲ្យឥឡូវចែផ្ញើឲ្យណាហើយដាក់ទីតាំងទៀតអត់មានអស់ថ្លៃសេវាទេហើយក៏អត់ពិបាកដែរទីតាំងនៅអឺបាតសមុទ្រកោះរ៉ុងសន្លឹមមកយកមក ចាំចែជូនទៅយកទាំងអស់គ្នាចាហើយសំខាន់ពិបាកពេកជិះជិះអឺថៃឋានមកជិះថៃឋានមកយកមក ទឹកអត់ជ្រៅដូចអឺទីថានិចទេជិះថៃឋានមកទឹករាក់អត់អីទេកម្មាមុតច្រើនណាបងប្អូនហើយងាកទៅណាកម្មាដែរសបោនិយាយពីសបោពេញទឹកពេញដីហ្មងមានបងប្អូនណាឆ្ងល់អត់ថាកម្មាសមុទ្រចេះដើរអត់អ្នកណាខ្លះឆ្លើយមកថាកម្មកម្មាសមុទ្រចេះដើរអត់ឡើយហើយបងប្អូនណាខ្លះធ្លាប់ចាប់កម្មាសមុទ្រនឹងដៃអត់ខ្ញុំនិយាយនិយាយហៅតែកម្មាមុតកម្មាមុតនិយាយយូរយូរទៅតាត់អស់ហើយកម្មប្រមាសមុទ្រនិយាយយូរយូរទៅនិយាយកាត់អស់ហើយនិយាយយូរយូរទៅនិយាយលែងច្បាស់ហើយមានមានបងប្អូនណាធ្លាប់ចាប់កម្មប្រមាសមុទ្រនឹងដៃអត់ចាហើយចាប់មិនបើខ្ញុំវិញខ្ញុំចាប់តែនឹងដៃឯងខ្ញុំដឹងវិធីចាប់ចាស្រួលសឹងអីហ្នឹងហើយខ្ញុំចង់ញ៉ាំកម្មមាសមុទ្រណាប៉ុន្តែញ៉ាំអត់បានដោយសារខ្ញុំធ្វើការនៅនឹងគេអត់ឲ្យញ៉ាំគ្រឿងសមុទ្រទេបើចង់ញ៉ាំមានតែទៅលួចលាក់ញ៉ាំទៀតហ៎បងប្អូនចុះចុះទៅបាត់សមុទ្ររាល់ថ្ងៃនិយាយពីរបស់ញ៉ាំពេញទឹកពេញដីបងប្អូនហើយបានធំតែមើលបានធំតែមើលមើលឲ្យនឹកក្នុងចិត្តដែរទឹកត្រីកោះកុងពគាក្តាមមិនដឹងឆ្ងាញ់មិនទេហើយបើថៃវិញបងប្អូនអាថៃជោគតឹងខើងរាល់ថ្ងៃចា។